ជួបឯកោបន្តិចមួយសោះតែចាញ់ជ្រះនេះច្រើនមានអីគេដាក់ហាលហាលក្រៀមនៅគេបងខ្លាញ់ឆ្ងាញ់ដែរតាខ្ញុំធ្លាប់ពុកតែឆ្ងាញ់តែតលីថាដំហ៎បាត់ទេតលីអីមុនណោអូចៃម៉ែញ៉ាំអូអូអានេះមែនណាព្រួយបាត់បាត់ត្រង់គាត់ប្រវត្តិបាត់ត្រង់បាត់ហើយមានដែរត្រង់ធ្លាក់មកក្រោមនៅចាំមើលត្រង់ហ្នឹងអត់ឃើញត្រីបាទត្រីខ្លាំង2-3នៅនោះឯងកំប៉ុងនុយមកកំប៉ុងហ្នឹងធ្លាក់ត្រេះហ៎បាទនេះខាងលើនេះមិនបានឃើញដឹងហើយបាររត់ឃើញជំនាញនេះໃຄចោះក្នុងមុំវិញទៅក៏ជួយគាត់ហ្នឹងដល់មួយមួយមិនតអានអីអានអីលើកបាញ់លើកបាញ់លោកបាញ់អត់ត្រីបាននេះត្រូវវាកលាធំអីតណាញ់ទូលទៀតយ៉ាបាននោះមួយឌឺៗនោះត្រីអីគេហៅត្រីអីត្រីនេះបាទត្រីរៀលឡាក់ចលក់វែងណាមិនមែនតែនឹងរៀលចំមិនចលក់ទេរៀលទេបាទអត់មានជាប់ទេដាក់ឡើងលៀងឡើងលងឡើង2ថ្ងៃឡើងលងបែរខ្ញុំចិត្តពេញពេញអាធុងទូចនេះលើឯង
ពីយប់ស្អាតអោនមកមកចិត្តនឹង3ទើបបងបាល់នេះមិនប៉ះនឹងលីអីអទៅមកមួយដែរមកទៀតហ្នឹងខ້ອຍបេនអស ទេតាប៉ុណ្ណាក៏ជាប់ដែរបាទអស់នេះឯងជួយកន្លះឡើងបាត់ហ្នឹងគាត់មកធនអូហោកមកមិនមិនដែរហៅមកដែរអត់មកសោះក្រមយុបមិនយូមកដែរអត់មកហ៎យូមកហើយនឹងតាមអត់មកដូចនឹងអត់លឿនក្លាគីហ៊ុនអាច្រើនធំធំវគ្គនេះវគ្គធំហ្នឹងអរេវាផ្អើលទេវាជឿតែផ្អើលទេនោះមកត្រៃទំត្រូវមិញមិញហ្នឹងណាយប់មាន
មកមករស់ស្បែកទូសាប់បាត់មកអត់ទៅយកត្រៃជ្រឹងដេកខកត្រប់ទៀតមើលនេះពីហ៊ុនវាឡើងបានមកឈួលហ្នឹងឯងអូលោកនាងអូ